Hello សួស្តីបងប្អូនទាំងអស់គ្នាមកកាន់ Channel YouTube របស់ខ្ញុំសាជាថ្មីម្ដងទៀតថ្ងៃនេះយើងនឹងមានសិក្សាព្រះគម្ពីរនៅក្នុងព្រះគម្ពីរលោកុបាទជំពូកទី13អញ្ចឹងកុំអោយខាតពេលវេលាយូរសូមអានជាមួយខ្ញុំតែម្ដងចាប់ផ្ដើម Learning words in the book Genesis chapter 13បបប្រែថាការសិក្សាពីនៅក្នុងព្រះគម្ពីរលោកុបាទជំពូកទី13ពាក្យទី1យើងអានថា entreated entreated បកប្រែថាអង្វរប្រព្រឹត្តល្អបើយើងបកប្រែខាងក្រៅបានសរសេរបែបនេះមានន័យថាហាក់ដូចជាអង្វរប៉ុន្តែបើយើងតាមមើលនៅក្នុងព្រះគម្ពីរក្នុងសាច់រឿងរបស់ព្រះអង្គតែម្ដងយើងឃើញថាស្ដេចដែលបានយកប្រពន្ធលោកអាប់រ៉ាហាំយកទៅនោះគាត់ចង់ប្រព្រឹត្តល្អនឹងអាប់រ៉ាហាំដោយគ្មានការអង្វរករទេប៉ុន្តែពាក្យនេះបើបកប្រែនៅន័យខាងក្រៅយើងហាក់ដូចជាអង្វរអញ្ចឹងខ្ញុំបានសរសេរនៅក្នុងជាអក្សរដិតខ្មៅបន័យថាអញ្ចឹងយើងអាចបកប្រែថាអង្វរទេព្រោះនៅក្នុងព្រះបន្ទូលព្រះអង្គបកប្រែថាប្រព្រឹត្តល្អទី2 number 2 number 2យើងអានថា plague plague ហើយចេញសំឡេងយើងខឹសវិញបងប្អូនអត់មានឆ្អើទេដោយសារតែពីមុននេះខ្ញុំបានយល់ច្រឡំដែរអានថា plague ដោយសារតែខឹសខឹសវិញអញ្ចឹងបកប្រែថាធ្វើទុកញោមញីមានសេចក្តីវេទនាអញ្ចឹងព្រះបានធ្វើឲ្យស្ដេចមួយអង្គនោះដែលបានយកប្រពន្ធអាប់រ៉ាហាំទៅនោះព្រះអង្គបានធ្វើទុកគាត់បានធ្វើឲ្យគាត់មានសេចក្តីសុខទេញោមញីគាត់ធ្វើឲ្យគាត់កើតមានសេចក្តីវេទនាមិនកុំឲ្យគាត់នៅសុខដោយសារគាត់យកប្រពន្ធលោកអាប់រ៉ាហាំទៅ Number 3 Number 3យើងអានថា concerning concerning បបប្រែថាពួកត្រង់គ្នាគ្នាដែលជាប់តាក់តងបានន័យថាកូនចៅរបស់ព្រះអង្គមានពួកមហាសេនាអាមាត្យអីទៅដែលជាប់តាក់តងទៅនឹងដែលនាំយកប្រពន្ធអាប់រ៉ាហាំមកហ្នឹងអញ្ចឹងព្រះអង្គធ្វើទុកញោមញីដល់ពួកហ្នឹងទាំងអស់អត់ឲ្យមានសក្តីសុខស្រួលទេតើតែយកប្រពន្ធឲ្យអាប់រ៉ាហាំវិញ Number 4 Number 4យើងអានថា gold gold បកប្រែថាមាសពាក្យនេះបងប្អូនចេះហើយទី5ទី5យើងអានថា silver silver បកប្រែថាប្រាក់ Number 6 Number 6យើងអានថា strive strivebបបប្រែថាឈ្លោះគ្នាឬជំនួសនៅក្នុងចំណុចនេះគឺនិយាយអំពីអាប់រ៉ាហាំនិងក្មួយប្រុសរបស់គាត់មានអ្នកកងវិលសត្វរបស់ពួកគាត់ឈ្លោះគ្នាឈ្លោះគ្នាដណ្ដើមរឿងកលែងសត្វស៊ីស្មៅអញ្ចឹងគេប្រើពាក្យ strive number 7 number 7យើងអានថា hurt man hurtមែនបបប្រែថាពួកកងវិលសត្វទី8ទី8យើងអានថា Canaanite Canaanite មានន័យថាសាសកាណានក៏ពិតខ្ញុំអត់ចង់សរសេរកន្លែងនេះទេព្រោះពាក្យនេះវាអត់អាចបកប្រែឲ្យចេញទៅជាស្អីទេគ្រាន់តែជាឈ្មោះតែគ្រាន់តែជួយសម្រួលបងប្អូនក្នុងការដែលអានតែប៉ុណ្ណោះ Number 9 Number 9យើងអានថា Parasite Parasiteជាសះពេរិសិតបកប្រែថាសះពេរិសិតនេះក៏ជាឈ្មោះដែរបងប្អូនអសិស្រ័យដែលខ្ញុំមកឃើញថាកេឡូមានការពិបាកអានខ្ញុំក៏លើកឡើងក្នុងការអានជាមួយគ្នាតែ Number 10 Number 10យើងអានថា brethren brethren មានន័យថាបងប្អូនជាប់សាច់ញាតិបងប្អូនរួមសម្បត្តិបងប្អូនអីហ្នឹងក៏រាប់ថាជាពាក្យនេះឯង Number 1111យើងអានថាពាក្យនេះខ្ញុំធ្លាប់រៀនហើយបងប្អូនយើងអានថា separate separate មែនបែក
ញែកបែកចេញឬក៏បំបែកគ្នាពាក្យ separate នេះគឺអប្រាហាំបានបំបែកគ្នាចំពោះអ្នកដែលឈ្លោះគ្នាបានបំបែកគ្នាចេញបានថាអ្នកកងវាលទាំងពីរអ្នកនោះឈ្លោះគ្នាអញ្ចឹងគេប្រើពាក្យ separate បានថាញែកបំបែកពួកគាត់ចេញពីគ្នាមួយទៀត number 12 12 enter depart បានថាដើរចេញងាកចេញអញ្ចឹងនៅពេលដែលពួកគេបំបែកគ្នាហើយឡុតហើយនឹងអប្រាហាំបានចាប់ផ្ដើមបែងចែកទីតាំងហើយដើរចេញរៀងខ្លួនទៅរកកន្លែងដែលខ្លួនឯងចង់នៅអប្រាហាំទៅនៅខាងកើតឬក៏ទៅនៅខាងលិចគេឲ្យមានការជ្រើសរើសបើសិនជាឡុតទៅនៅខាងលិចអប្រាហាំទៅនៅខាងកើតបាទ number 13យើងអានជាមួយគ្នា13យើងអានថា lift head up បាទងើបភ្នែកឡើងមើលទៅអញ្ចឹងឡុតក៏បានងើបភ្នែកឡើងពាក្យជាច្រើនបានបកប្រែនៅក្នុងព្រះគម្ពីរពាក្យ lift head up នេះមានន័យថាងើបភ្នែកឡើងឬក៏សម្លឹងមើលទៅឬក៏មើលទៅ number 14យើងអានថា plane មកប្រែថា wheel ទី wheel មួយទៀតបកប្រែខាងក្រៅទេនេះយ៉ាងច្បាស់ប៉ុន្តែនៅក្នុងព្រះបន្ទូលព្រះអង្គបកប្រែថា wheel ឬក៏ទី wheel តែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំសរសេរដិតខ្មៅកន្លែងណាបងប្អូនកំណត់សម្គាល់ខាងក្នុងចុះប៉ុន្តែគ្រាន់តែខ្ញុំដាក់ពាក្យខាងក្រៅខ្លះៗវាខុសគ្នាដាច់ស្រឡះបងប្អូនតែមានតាក់តងគ្នាបន្តិចសោះនៅទី15យើងអានថា sinner នេះបងប្អូនចេះហើយជាមនុស្សមានបាបបានថាមនុស្សមានបាបខ្ញុំកន្លែងនេះខ្ញុំដាក់រំលឹកឡើងវិញជុំការយើងអត់ដឹងផ្លេចខ្លួនយើងរំលងពាក្យមួយពាក្យពីរពាក្យអញ្ចឹងទៅខ្ញុំក៏រំលឹកឡើងវិញបន្តិច number 16យើងអានថា exceedingly បានថាយ៉ាងសន្ធឹកយ៉ាងច្រើនកៃលែងបានថាច្រើនណាស់បានទទួលច្រើនណាស់អញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាស្រឡាញ់សូមជួយ Subscribe ឲ្យម្នាក់មួយផងដើម្បីបានទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតហើយជាការលើកទឹកចិត្តដល់ខ្ញុំក្នុងការមានកម្លាំងក្នុងការធ្វើវីដេអូផងដែរបាទសូមអរគុណសូមប្រអងប្រទានពរដល់អ្នកទាំងអស់គ្នាឲ្យមានប្រាជ្ញាជីវិតរីករាយ